បងខ្ញុំនៅសាកលវិទ្យាល័យបាត់ដំបងខ្ញុំមានអារម្មណ៍ថាសាលាមានទីធ្លាធំទូលាយហើយពិតជាគួរឲ្យចង់រៀនមែនហើយជួយទៅតាមការធ្វើបទបង្ហាញរបស់លោកគ្រូអ្នកគ្រូគឺពួកគាត់ពោពេញទៅដោយបទពិសោធន៍ហើយនឹងឆន្ទៈហើយខ្ញុំគិតថាពិតជាសកលដែលត្រូវទៅសម្រាប់ខ្ញុំមានអារម្មណ៍ថារៀនសប្បាយត្រេកអរពួកឯងបានជួបមិត្តរួមថ្នាក់ថ្មីថ្មីមានអារម្មណ៍ថារំភើបហើយប្លែកមាននិស្សិតមករៀននៅនេះច្រើនហើយបរិខាហើយនឹងទស្សនភាពមើលទៅត្រជាក់ភ្នែកគួរចង់សិក្សារំភើបពេលឃើញនិស្សិតច្រើនហើយបរិស្ថាននៅក្នុងសាលាស្អាតមានអារម្មណ៍ថាផ្លែគឺថ្មីសម្រាប់យើងអញ្ចឹងយើងរៀននៅធម្មតាយើងរៀននៅវិទ្យាល័យធម្មតាវាអត់មានធំទូលាយចេះតែវាល្មមតែដល់ពេលយើងចូលម្ដងនេះមានអារម្មណ៍ថាតិចផ្លែផ្លែពីដកដងមានអារម្មណ៍ថារំភើបដែលបានចូលសិក្សានៅសាកលវិទ្យាល័យជាតិបាត់ដំបងហើយខ្ញុំបានឃើញអគារធំធំសម្បូរទៅដោយនិស្សិតជាច្រើនចូលមកសិក្សានៅទីនោះហើយមើលទៅវាប្លែកមកត្រង់ទីថ្ងៃនេះខ្ញុំមានអារម្មណ៍ថានៅសាលានេះវាមានរបៀបដូចបងដូចប្អូនដូចយីទៅលោកគ្រូអ្នកគ្រូគ្រប់គ្រងសាលាអីគាត់រស់រាយរាក់ទាក់យីទៅកក់ក្ដៅមកលោកគ្រូក្នុងការត្រង់ទិសថ្ងៃហ្នឹងមានអារម្មណ៍ថាសប្បាយជុំគ្នាទោះបីអត់ស្គាល់គ្នាតែរាប់អានគ្នាធម្មតាលោកគ្រូអ្នកគ្រូគាត់បានជួយណែនាំយើងអំពីជំនាញដែលយើងត្រូវរៀនមានអារម្មណ៍ថាសប្បាយចិត្តក្នុងការមកស្ដាប់ការត្រង់ទិសរបស់សាលាដែលបានរៀបចំមកនៅថ្ងៃនេះជំរាបសួរដល់អាយដាមលោកទាវអនលោកស្រីអាជីវាលនិស្សិតទាំងអស់ជាទីគោរពនិងជាទីរាប់អានសម្រាប់ឱកាសនៃការបើកវេទនាកាលសម្រាប់និស្សិតថ្មីចំនួនទី19នៃសាកលវិទ្យាល័យជាតិបាត់ដំបងរបស់យើងខ្ញុំខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្តៅចំពោះបងប្អូនគួយគួយដែលបានអញ្ជើញមកចុះឈ្មោះចូលសិក្សានៅសាកលវិទ្យាល័យជាតិបាត់ដំបងរបស់យើងដែលជាសាកលមួយប្រកបដោយសក្តានុពលនិងជាសាកលវិទ្យាល័យដែលតំណាងឲ្យសាកលវិទ្យាល័យរដ្ឋនៅតំបន់ភូមិភាគពាយ័ព្យនិងជាសាកលវិទ្យាល័យគំរូមួយនៅក្នុងតំបន់ភូមិភាគពាយ័ព្យរបស់ប្រទេសយើងហើយសង្ឃឹមថាគួយគួយនឹងស្នាក់នៅសិក្សារយៈពេល4ឆ្នាំនៃការសិក្សារបស់គួយគួយនឹងទទួលបានជោគជ័យហើយនឹងទទួលបាននៅសេចក្តីប៉ងប្រាថ្នាទាំងណាយ៉ាងណានោះគឺគួយគួយនឹងទទួលបានដូចសេចក្តីដែលគួយប៉ងប្រាថ្នាសម្រាប់សាកលវិទ្យាល័យជាតិបាត់ដំបងបានត្រៀមខ្លួនរួចជាស្រេចក្នុងការត្រៀមលក្ខណៈសម្បត្តិនិងកិច្ចការសេវាផ្សេងផ្សេងដទៃទៀតបានយ៉ាងគ្រប់គ្រាន់និងគ្រប់ជ្រុងជ្រោយហើយអាចទទួលយកគួយគួយមកសិក្សាប្រកបដោយគុណភាពបាន
នៅក្នុងនោះក៏យើងមានរៀបចំនៅបន្ទប់សិក្សាគ្រប់ប្រភេទដែលជាបន្ទប់ទំនើបសម័យថ្មីដែលអាចនឹងបំពាក់បំពន់នៅសមត្ថភាពនិងជំនាញចំណេះដឹងដល់ក្មួយៗប្រកបដោយគុណភាពក្នុងនោះដែរក៏យើងមានបំពាក់នៅបន្ទប់ពិសោធន៍គ្រប់ប្រភេទតាំងពីវិស័យកសិកម្មរហូតដល់វិស្វកម្មនិងការងារបច្ចេកទេសព័ត៌មានវិទ្យាផងដែរសាកលវិទ្យាល័យមានសក្តានុពលនិងមានទីកន្លែងសម្រាប់និស្សិតក្មួយៗនិស្សិតស្វ័យសិក្សាបានយ៉ាងល្អហើយនឹងសេវាអ៊ីនធឺណិតបានយ៉ាងគ្រប់គ្រាន់ក្នុងនោះដែរលោកគ្រូក្នុងនាមជាគណៈគ្រប់គ្រងនៃសាកលវិទ្យាល័យជាតិបាត់ដំបងបដិញ្ញាចិត្តថានឹងធ្វើម៉េចពូនជ្រុំនៅវប្បធម៌គុណភាពនៅក្នុងសាកលវិទ្យាល័យជាតិបាត់ដំបងដែលធានាបាននូវការប្រដៅប្រដាលមួយប្រកបដោយគុណភាពនិងមានការទទួលស្គាល់ជាអន្តរជាតិក្នុងនោះដែរគ្រប់សេវាកម្មទាំងអស់នៅក្នុងសាកលវិទ្យាល័យនឹងផ្ដល់សេវាជូនគួយគួយមិនឲ្យខົບបំណងនឹងទាន់ពេលវេលាឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់គួយប្រចាំថ្ងៃក៏ដូចជាសម្រាប់ការសិក្សាក្នុងរយៈពេល4ឆ្នាំនេះពេលទៅមុខទៀតនេះហើយលោកគ្រូសង្ឃឹមមុតមមថាគួយគួយនឹងចូលរួមសិក្សាបានពេញលិញហើយក៏ស្វ័យសិក្សាឲ្យបានគ្រប់ទៅតាមអ្វីដែលលោកគ្រូអ្នកគ្រូបានដាក់ជូនគួយគួយបាទសូមអរគុណ